បងប្អូនជា chat សួរខ្ញុំថាបើចង់ផ្លាស់ប្ដូររបបនេះបងប្អូនឯងធ្វើម៉េចខ្ញុំចង់ប្រាប់បងប្អូនថាឥឡូវហ្នឹងនៅថៃនេះគឺមានខ្លួនហើយបងប្អូនមានខ្លួនហើយប៉ុន្តែវាអត់ទាន់មានក្បាលហើយរងថ្ងៃនេះខ្ញុំធ្វើការអ្នកនៅក្នុងស្រុកក៏ខ្ញុំធ្វើការជាមួយដែរបងប្អូនអ្នកនៅក្រៅស្រុកក៏ខ្ញុំធ្វើការជាមួយដែរជាមួយលពូគឹមសុកសនតារាម៉ែនណាតផនផាណានិយាយទៅខ្ញុំ chat ជាមួយគ្នាតាក់តងមួយគ្នា chat លេងមួយគ្នាហើយខ្ញុំក៏ឲ្យយោបល់គាត់គាត់ក៏ឲ្យយោបល់ខ្ញុំដែរ ថាបងឯងមកថៃមកបងឯងចូលមកថៃមកហើយជាមួយអ្នកស្រីមូសុខហួរណាថាចូលមកថៃមកនៅថៃនេះមានខ្លួនហើយប៉ុន្តែអត់ទាន់មានក្បាលហើយនៅខាងក្នុងគេចាំតែផ្ទុះឯងបងប្អូននៅខាងក្នុងគេចាំតែផ្ទុះឯងព្រោះអីជួបរឿងអយុត្តិធម៌ច្រើនណាស់នៅថៃនេះបើគិតជាទ្រុសទ្រុសមិនក្រោមពី2សែននេះឯងឲ្យតែមានក្បាលដឹកនាំទៅហើយមិនបាច់ចាំលពូសំនឹងស៊ីចាំចាំលពូគឹមសុខាឯងមិនបាច់ចាំទេព្រោះអីនេះប្រទេសជាតិយើងឯងមិនមែនប្រទេសជាតិគាត់អ្នកគាត់ទេ ហើយចំណងពោះថាលោកប្រធានសំរងស៊ីគាត់បានចូលមកដល់ប្រទេសថៃចូលមកចូលមកទៅរំដោះប្រទេសយើងទាំងអស់គ្នានៅខាងក្នុងក៏ចាំមកផ្ទុះឯងបងប្អូននៅខាងក្រៅខ្ញុំធ្វើការជាមួយនៅខាងក្នុងក៏ខ្ញុំធ្វើការជាមួយដែរបងប្អូនខ្ញុំធ្វើការជាមួយមើលលេខអ្នកធំនៅស្រុកខ្មែរមួយណាដែលខ្ញុំមិនស្គាល់លេខអ្នកធំលេខមេប៉ូលីសលេខចៃបៃមេ PM មេទាហានមេប៉ូលីសមានអ្នកណាដែលខ្ញុំមិនស្គាល់មើល ហើយបងប្អូនហ្នឹងឯងមិនអាចតាក់ទងទៅអាណាអីណាអាចចង់ចុះចូលទៅឬក៏មិនសំខាន់ខ្ញុំចំណងពោឲ្យតែមានក្បាលម៉ាស៊ីនដឹកនាំក្នុងប្រទេសថៃនេះទៅខ្មែរយើងសិនព្រោះអីនៅខាងក្នុងគឺចាំតែផ្ទុះឯងបងប្អូនទៅដល់ខេត្តណាគឺផ្ទុះខេត្តហ្នឹងហ្មងព្រោះអីសាក់4សាក់5សាក់3ដែលអ្នកធ្វើការរាប់សិបឆ្នាំបានតែត្រឹមប៉ុណ្្នឹងចាំតែផ្ទុះចាំតែក្រោកទេហើយបងប្អូនហ្នឹងអូនឯងតាក់ទងតាមណាសំបីលេខលោកពូទាសេះក៏ខ្ញុំស្គាល់95ដើមហ៎លេខអគ្គសថេត7 3ដើមជូនរិន7 3ដើមក៏មាន6 3ដើមក៏មានហ៎លេខណាគេនិយាយទៅលេខណាក៏ខ្ញុំមានដែរលេខហ៎យើងចូលទៅតាក់ទងទៅពូរត់ស្រៀងទៅ007ថាលេខណាក៏ខ្ញុំមានដែរសូម្បីតែលេខនាយករដ្ឋមន្ត្រីខ្ញុំមានដែរ95ដើមក៏ខ្ញុំមាន1 3ដើមក៏ខ្ញុំមានលេខនាយករដ្ឋមន្ត្រី ហើយបងប្អូនហ្នឹងចោតឯងអត់ស្គាល់បញ្ជាការដ្ឋានអង្គរៈអីខ្ញុំប្រាប់ខ្ញុំស្គាល់បញ្ជាការដ្ឋានអង្គរៈខ្ញុំស្គាល់ច្រើនណាស់ចៅតលខ្ញុំស្គាល់ក្រេ9គុណគឹមក្រេ9តាក់តងទៅអ្នកក្រាក់ក្រាក់ថានៅឃ្ញៀមបើពួកខ្ញុំចូលទៅពីស្រុកថៃបងប្អូននៅឃ្ញៀមទូនីតិហ្នឹងគឺរក្សាឲ្យដដែលទេមិនធ្វើបាបមិនអីទេបើស្ដាប់ពួកខ្ញុំតំណែងហ្នឹងនៅថិតថេរហើយបើថានៅស្ដាប់អ្នកដឹកនាំសពថ្ងៃខ្ញុំថាតំណែងពួកអស់លោកអត់ថិតថេរទេអស់ពីឪឪស្លាប់គឺកូនធ្លាក់អស់ពីឪស្លាប់កូននឹងធ្លាក់ហ្មងតានីថាដល់ឪស្លាប់ហើយគឺកូនធ្លាក់ហ្មងខ្ញុំប្រាប់របបនេះសាហាវណាស់ហើយខ្ញុំចំណងពោថានៅថៃនេះមានខ្លួនហើយប៉ុន្តែអត់ទាន់មានក្បាលខ្ញុំចំណងពោថាអ្នកដែលបុគ្គលដែលមានមុខមានមាត់ចូលមកហើយខ្ញុំគៀងគោឲ្យខ្ញុំធានាខ្ញុំគៀងគោឲ្យមិនក្រៅពី2សែននេះឯងហើយនៅខាងក្នុងចាំផ្ទុះឯងទៅដល់ទៅដល់កដាលរាជធានីភ្នំពេញចែវហាក់ធ្វើសារាចរឲ្យហោបជុតាក់តងជេងហុងខ្ញុំតាក់តងឲ្យมันស្អាតបងប្អូនមិនភ័យទេឲ្យតែមានក្បាលម៉ាស៊ីនដឹកនាំនៅខាងក្នុងចាំផ្ទុះឯងបងប្អូននៅខាងក្នុងចាំផ្ទុះឯងមនុស្សតែចូលច្រកឲ្យជឿខ្ញុំទៅស្អីក៏ហ៊ានធ្វើដែរ ហើយបើខ្ញុំចងំសុកខ្ញុំសុកហើយបងប្អូនខ្ញុំចងំសុកខ្ញុំសុកហើយខ្ញុំនៅផ្ទះខ្ញុំដល់ថ្ងៃបើកលុយខ្ញុំទៅបើកលុយនៅប្រទេសបញ្ជាការដ្ឋានអង្គរៈក៏ខ្ញុំធ្វើបានដែរប៉ុន្តែខ្ញុំវាជួបរឿងអយុត្តិធម៌ហើយទៅពឹងអីគាត់ថារឿងក្រុមហ៊ុនអោកខ្ញុំមួយមិនជួយមិនបានហ៎សើពូជួយខ្ញុំខ្ញុំជួយពូសំសំសំដីសម្ដេចធិបតីដែលអោខ្ញុំជួយសាលារៀននៅដងខ្ពស់ពូជួយខ្ញុំខ្ញុំជួយពូដល់ពេលបាត់ក្រុមហ៊ុនអោខ្ញុំសន្យាស្អីសន្យាខ្ចល់ហ្នឹង ហើយទៅអង្គមអីក្រុមហ៊ុនប្រព័ន្ធមេដៃជួយមិនបានហ្នឹងមកមករឿងប្រទេសជាតិអាលាយបងប្អូនខ្ញុំធានាថាអាលាយហើយនៅក្នុងថៃនេះមានខ្លួនហើយប៉ុន្តែអត់មានក្បាលចុះខ្ញុំប្រស្រ័យតាក់ទងគ្នាតានៅខាងក្នុងស្រុកខ្ញុំតាក់ទងគ្នារឿងមេបកគណៈបកប្រជាឬក៏គណៈបកអីខ្ញុំតាក់ទងច្រើនណាស់ប៉ុន្តែខ្ញុំមិនបញ្ចេញឈ្មោះទេប្រធានបកនៅស្រុកខ្មែរខ្ញុំតាក់ទងច្រើនដែរ ខ្ញុំថាបើខ្ញុំដើរចូលទៅគឺខាងហ្នឹងគឺផ្ទុះមកបាទអរគុណបងប្អូនចាំដល់ថ្ងៃហ្នឹងជឹងថ្ងៃឥសាជនដាច់ការហើយមិនបាច់បោះឆ្នោតទេចាំខ្ញុំនិយាយរឿងប្រាចាន់ទៀតបងប្អូននិយាយរឿងប្រាចាន់គួរចបទៀតចោលនៅធ្វើប្រធានអេនៅអភិបាលខេត្តត្បូងឃ្មុំចាំវីដេអូក្រោយបងប្អូនអរគុណ។